អ្នកជំនាញចេះដឹងឲ្យតែផ្នែកលងទឹកគឺខ្ញុំនឹងរងឯងនៅពីអ្នកកូនអីណាកូនគាត់គេហៅមកសំភារសោះយកកូនយកស្អីមកអីគេមានតែពីរយើងមកឲ្យគេដឹងថាយើងជំនាញអ្នកសង្គ្រោះលងទឹកព្រោះម៉ែវាងាប់រសាលងទឹកដែរគេមកចង់ដឹងសមត្ថភាពអ្នកសង្គ្រោះលងទឹកកុំអួតអីតើឯងខ្ញុំក៏ជំនាញខាងហ្នឹងដែរប៉ុន្តែខ្ញុំវិញបើរឿងលងទឹកលងអីខ្ញុំមិនសូវជំនាញទេតែបើរឿងលងស្នេហ៍ខ្ញុំប្រកែករកចេះថាអាចជំនាញលងស្នេហ៍ខ្ញុំប្រកែរកចិត្តជំនាញមកជំនាញម្នាក់ណាអីណាតាតាឯងចេះជំនាញខាងលងទឹកច្បាស់អត់យើងច្បាស់មកបើប្រពន្ធខ្ញុំងាប់លងទឹកនឹងហើយតែបើជំនាញយ៉ាងណាមិនឲ្យប្រពន្ធងាប់អញ្ចឹងអានឹងមិនជំនាញលងទឹកងាប់គេចង់និយាយគេថាសង្គ្រោះអ្នកលងទឹកអាសង្គ្រោះគ្មានទេបើជំនាញអារឿងលងងាប់ខ្ញុំក៏មកចង់ញ៉ៃឲ្យខ្ញុំអូយញ៉ៃអមការីមុខនេះនោះអុយណែអ្នកក្រក្រតែអុយម្ដងមកអ្នកមានអុយម្ដងទៅនេះអុយទីប្របាក់ធ្លាក់ទឹកលងងាប់តែឯងបាយអួតថាជំនាញអ្នកលងទឹកឯងសួរខាងនេះឃើញពុនខ្ញុំអត់ពុនលងឡើងឆ្អែតហើយនេះអូននៅនេះអូននៅនេះហេអម្ចាស់ចិត្តបែកដងអូនអីស្អីគេនឹងបំភ្លេចលោកអើយតាយោតាយោក៏មិនចេះបវៀនតែម៉េចជំនាញនេះនោះជំនាញរស់ស្មៃមកមុខស្នែហើយហេមកគូនឹងថយទៀតគណៈអធិបតីវាអង្គុយថយមិនគូស្នែហាខ្ញុំព្រាត់គ្នាតែមួយថ្ងៃផ្ទះខ្ទប់ហ្នឹងឯងចៃតាយោតែព្រាត់ទេចៃគ្នាអង្គុយឲ្យស្រួលបងជីអីកែអង្គុយខាត់មុខខ្លួនមកធ្វើអង្គុយឲ្យស្និទ្ធស្នាលចេះរៀបចំចាត់ចែងធ្វើមើលឯងនឹងមេភូមិឯងបលោះនោះទុកឲ្យអ្នកភូមិអង្គុយខាងនេះឲ្យអ្នកស្រុកនេះប្រជាជនអាខាងនោះប្រជាជនប្រជាពលរដ្ឋជាពលរដ្ឋខាងនេះភូមិនេះប្រជាឯងកែនិយាយដល់នេះសួរទូមីបាទបាទចាតិចទៀតលោកមេភូមិក៏អញ្ជើញមកដល់ហើយអ្នកបងកប៉ាគូធំហ៎ធម្មជាតិអ្នកបងចេះថាឲ្យគេចឹងគេអៀនគេខ្លាចឯងឃើញអ្នកធំមកចង់មកយើងធ្លាប់តែនិយាយចឹងបងបងឯបងកូនបងឯងមែនមួយចាអើលោកមេភូមិគាត់មកជួបបងប្អូនដើម្បីចង់ដឹងពីបងប្អូនចាយល់ដឹងពីការដែលគ្មានអីទេចាឲ្យតែឲ្យព្រាត់ពួកខ្ញុំមកបាទជម្រាបសួរបងប្អូនខ្ញុំមានសួរអញមិនចង់ជម្រាបសួរអ្នកធំអារឿងជម្រាបសួរទៅគេមើលមិនឃើញយើងហ្នឹងបងថ្ងៃនេះខ្ញុំបងចង់និយាយបងប្អូនចង់ដឹងថាអ្នកណាគ្រប់មិនគ្រប់មើលតែដៃខ្ញុំតែដឹងអឺណានៅចិត្តគេមើលអាណានៅលូបឯងលូខលូខបងបងក៏មាត់ទុកឲ្យលោកមិនភុំគាត់មានប្រសាអាយចាំសិនបងមុននឹងមានសាអូនក្តោបសពតតិចចាអេគេមានអត់ទេវាមានប្រឡោះគេមានរបាំងគេបាត់ហើយចាំនិយាយអាមេភូមិឯងនឹងអ្នកស្រុកដូចតែគ្នានេះនិយាយបាទឥឡូវចេះណាបាទអឺខ្ញុំចង់ឲ្យបងប្អូនថ្ងៃនេះបាទចង់ដឹងមើលថាបងប្អូនយល់ដឹងទេដាក់ដៃចុះដាក់ដៃចុះបាទដាក់ចុះដាក់ដៃចុះចុះចាំពាក្យនឹងយូរហើយអឺចង់ដឹងបងប្អូននឹងចេះព្យាបាលចេះជួយសង្គ្រោះក្មេងដែលលង់ទឹកអត់ណាចាចង់ដឹងថាក្មេងលង់ទឹកអឺតើយើងសង្គ្រោះរបៀបម៉េចដើម្បីយើងចែករំលែកបងប្អូនយើងបានដឹងណាអូនសង្គ្រោះបឋមណាមកលោកចឹងខ្ញុំសូមឲ្យពូលមីងខាងនោះមកថយមកក្រោយប្រហែលជា3ម៉ែត្របាទចាបើទៅឈរឲ្យឆែភ្លើងឆក់បងក៏បានដែរបងអូនស្រីខាងនោះបាទថយមកក្រោយ2ម៉ែត្រណាបាទកាក់មកក្រោយពីអឺសັບសរងផងបងអូនស្រីក្មួយស្រីសັບសរងផងបាទបាទអូនពូបាទឯងថយអានេះចា
យកឲ្យតែខាងស្រីស្រីឥឡូវថ្ងៃនេះយើងចែកជា5ក្រុមណាបងណាបាទអញ្ចឹងខ្ញុំចង់ដឹងសមត្ថភាពក្រុមនីមួយនីមួយណាក្រុមទី1សូមលើកដៃបាទនេះជាមួយអ្នកណាបាទជាមួយកូនខ្ញុំជំនាញមកលើកដៃអញ្ចឹងបាទជំនាញបាទក្រុមទី2ណាក្រុមទី2បាទលើកដៃបាទបាទលើកវិញចុំលើកទៅបើច្រឡំគ្នាស្រួលបួលមើលក្រុមទី3បាទក្រុមទី3ខ្ញុំអូលើកពោះពោះលើកពោះពោះបាទលើកប៉ុណ្ណឹងឯងមើលមិនឃើញទេក្រុមទី4ណាក្រុមទី4អូខ្ញុំដែរអូបាទអូច្បាស់មកច្បាស់ហើយក្រុមទី5បាទក្រុមទី5អូនៅនេះអូក្រុមទី5 3នាក់អូអត់ទេចុះខ្ញុំទី6ទៅទី6ហ៎និយាយគេលោកអានោះអានោះឯងអូនឯងដូចជាមិនបាច់ទៅជួយសង្គ្រោះគេលងទឹកឯងខ្លាចទៅងាប់ខ្លួនឯងទេបើមានយ៉ាងហ្នឹងបងឯងគាត់ចាត់ព្រាត់អញ្ចឹងគាត់តែឯងឯងអញ្ចឹងយើងមានឧទាហរណ៍មួយឥឡូវសុំក្រុមទី1ចេញមុនគេមកឧទាហរណ៍តែក្មេងកំពុងតែលងទឹកណាតោះចេញចេញអូនអូនឯងទៅដេកនៅអាចដើរកម្មទី1ហើយយើងស្រង់វាឡើងមកចង់ជួយសង្គ្រោះរបៀបម៉េចដល់ពេលក្មេងលងទឹកណាបែបបន្តណាបាទអូនដោះអាចឯងអូនដោះអាចឯងដោះអាចឯងបាទលងអូនឯងលងអាចចាប់លងទឹកធ្វើសន្លប់ទៅណាបាទអូយបងឯងបងទេដោះទៅអាវទេក្មេងហ្នឹងកូនពីណាគេក៏ចិត្តតែចង់អញ្ចឹងម៉ែអត់មានបាយអីស៊ីបងមកបងមកមានអីស៊ីប៉ុន្តែតំណងវាមិនស៊ីកូនហ្នឹងអូយអាណិតគ្នាណាម៉ែឯងនេះអូនឯងស្លាប់ទៅលើកបាទស្លាប់បាទស្លាប់លងទឹកស្ងាត់ស្ដាប់ខ្ញុំហ៎វិធីសង្គ្រោះលងទឹកងាយស្រួលទេចុះអ្នកលងទឹកក៏កថេកបងឯងឲ្យកថេកកថេកនេះលងទឹកបែរមុខទៅណោះបែរមុខទៅណោះស្លាប់ស្លាប់អើស្លាប់អើអូយសប្បាយចិត្តដូចចឹងអូយមិនសិតក្រោមចឹងអញ្ចឹងសូមអ្នកដែលមិនមានទូនីតិសូមកុំមាត់រញ៉េរញ៉ៃឥឡូវសូមបកលទូនីតិជូនក្រុមទី1ចាប់ផ្ដើមសង្គ្រោះក្មេងលងទឹកបាទមុននឹងខ្ញុំសង្គ្រោះខ្ញុំប្រាប់សិនបាទវិធីសង្គ្រោះវាងាយស្រួលទេថាកុំឲ្យផឹកផឹកនិយាយច្រើនទេសំខាន់តែអ្នកលងនឹងវាលងមែនអត់យើងអូនទីហោអាពេលលងវាបកាច់តដោះខ្យល់បបាមិនថាកុំឲ្យផឹកទៅអានេះគេឧទាហរណ៍ថាមកឥឡូវយើងទៅជួយយើងឧទាហរណ៍និយាយដែលដែលចង់មើងងាយអញមកចង់និយាយថាមនុស្សដែលលងទឹកបណ្ដាលមក2វាអត់ព្រមផោមអូតាអើយចង់សួរគេសួរគេមិនណាគេបួលវាផឹកគេចង់និយាយថាឥឡូវខ្មិចវាបាត់បង់ស្មារតីវាស្លាប់ហើយថាបើយើងស្មារតីហ្នឹងឯងវាស្លាប់បាត់ហើយនិយាយចឹងបួលដូចអតីតប្រពន្ធតាស្រីបីចាប់ដើមបាទបាទអីខ្មិចលងទឹកទៅវេទនីឯងមើលអីច្រើនយើងលើកតែជើងឡើងលឿនទឹកវាហូរហើយនេះប៉ណ្ណឹងបើវាមិនហូរទេកុំយូរពេកហេកុំយូរពេកហេមើលឆ្អឹងអានោះអូយហេកុំយូរពេកហេហេអត់យូរទេហូរណាហេអានឯក្មេងលោកទាំងនឹងទៅដកចោលអាចេះហ្នឹងនេះបាច់តែពងវិញតាអូចេះហ្នឹងពូនេះរស់ប៉ណ្ណឹងរស់រស់ពូចេះហ្នឹងបាទនេះពីដើមគេខំតកែងនេះបាទចឹងសូមស្ដាយជូនខ្ញុំទីមួយបងប្អូនគ្នាបាទបាទអរគុណបាទអរគុណបាទបងប្អូនអរគុណបាទអរគុណទាំងអស់គ្នាបាទអរគុណច្រើនបាទបាទតឡៃដែលតឡៃដែលតាចឹងសូមស្ដាយកន្លែងដែរបងប្រុសបាទកន្លែងដែរបាទកុំតែបកកាក់កាយបើកន្លែងតឯងកុំឲ្យច្រឡំគេសូមអញ្ជើញអង្គុយចុះអ្នកមានទូនាទីនិយាយមិនបាច់និយាយទេបាទចឹងសូមគោរពអញ្ជើញបាទក្រុមទី2បាទក្រុមទី2បាទសូមអញ្ជើញបាទពេលដែលគ្នាលោកទឹកតាសង្គ្រោះមិនខ្មិចបាទត្រូវហើយម៉ោងអញបញ្ចេញស្នាដៃហើយលោកមកទៅចាប់ត្រីឯហ្នឹងណាពីរនេះអូរ៉ៃក្មេងលោកទៅឲ្យឈរអើតមើលទៅបើកូនឯងធ្វើចឹងដែរអត់បើជាក់ស្ដែងលោកធានភូមិប៉ុណ្ណេះវាអត់ទាន់លងទេអូតែលាក់វាទៅដាក់ក្រោមនោះតោះឥឡូវចាំទៅយើងស្រែងបាទគោកហើយណាកូននោះស្លាប់ហើយបាទលងទឹកយូរហើយអូវាដាក់ក្នុងទឹកអូវាដាក់ទឹកមែនតើអូដាក់ទឹកធំងើបណាស់អញអឺនេះអានេះលងទឹកចាដើតើសុខខ្ញុំយកអេឡង់រត់ជួយវាសិនអីតាទ
្រៀមលឿន1 2 3ឡងហ្នឹងអីឯងទៅដល់ធ្វើតើអូយជួយផងក្មេងលងទឹកពេលនេះអញទៅជួយណាបងឲ្យបងបងឲ្យសំដែងទុកម៉ោងឲ្យខ្ញុំចេញផងអើយមកទេហេម៉េចអីស្អីលោបលោបហ្នឹងហ្នឹងហើយចាំកូនឯងឲ្យលោបចឹងណាអេគេកូនគេឯងចឹងបើយកូនវាមើលស្រែកមកគ្នានៅទៅហើមហ្នឹងមកទឹកដល់ដាច់ខ្យល់បាត់មានរឿងអីក្មេងលងទឹកកូនវាមិនធ្វើកូនវាវាខ្សឹបចឹងអត់ក្មេងលងទឹកក្មេងគាត់ឲ្យខ្សឹបគ្រាទេគាត់បាត់ហើយទឹកនៅណានៅមុខនោះហ៎នោះអញទៅមើលសិនចឹងអេបើជួយចឹងដើរលឿនបែរឲ្យមិនស្គប់បងទៅអូយកាបានជួយនេះសាក់សន់ហ្មងអីហើយឡៃតរីអីអូបាច់រស់ទេអើយអានេះក្មេងមែនហើយក្មេងមែនហើយអូចឹងឯងមិនគិតសឹកគ្រោះឯងគិតតោះឲ្យយើងកុំទុកឲ្យគ្នាស្លាប់ទៅជួយគ្នាលឹកហើយស្រួលបួរនេះវាមិនក្មេងដែរវាធំដែរហើយយូយមែនខ្លោកទូចដូចមុនណាអាក្រាន់ឯងភ្លុំភ្លុំភ្លុំខ្យល់ភ្លុំមាត់ភ្លុំមាត់ភ្លុំមាត់មានតែហើមលឿនទៅភ្លុំមាត់ភ្លុំមាត់វាហ៎មកចៃហ៎អូហត់ហត់ណាខ្ញុំអញធ្វើអញអីបើព្រមមត់មិនបាត់ទេយើងព្រមគូតអូយស្អីអើយអូយព្រះហើយក៏លះបងវាអើយគេឲ្យឯងមកបាត់ចាំតែបីចាំបងមនុស្សចាស់ប៉ុណ្ណាហើយគេឲ្យឯងបាត់ដល់ព្រមគូតគប់នេះញៀមអត់ចិត្តចិត្តដឹងខ្លួនហើយមានខ្យល់ហើយមានខ្យល់ហើយមានខ្យល់រកខ្យល់ហើយអញលងទឹកដែរកុំមកមើលកុំមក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 ចាំមើលខ្ញុំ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 ស្ដាប់តែម្ដងកាលមកហើយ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 បើវាចិត្តដឹងខ្លួនយើងបាច់តែគ្នាលងទឹកចាស់មកមកលេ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 គូគ្នាទៀតនេះលោកអើយអូអានេះមកអាចព្រៃបងខ្លួនហើយលោកមេភូមិចិត្តដឹងខ្លួនហើយដាក់លឿនទៀតហ្នឹងមកអានេះចាប់ផ្លោកគ្នាអាឈួតលេងភ្លឺភ្លឺចឹងលេងចង់បារយមនេះគ្នាហួលគ្នាយូយយូយអូយអាយលេងអាយលេងខោរឿងហ្នឹងមកចៃសំទោសមួយអូអត់អីទេអត់អីទៅរួចទៅចឹងសូមស្នើទៀតដៃជូនក្រុមទី2បាទរស់ហើយរស់ហើយខ្ញុំឥឡូវសូមបាទមួយទៀតទេជួបជាមួយនៅក្រុមទី3បាទអូនទៅស្លាប់ទៀតទៅស្លាប់ទៀតក្រុមទី3យើងហ្នឹងឲ្យវាដេកតិចសិនឲ្យវាយកឲ្យឡង់ដេកជាមួយវាដេកមិនវាវាអស់អារម្មណ៍លងទឹកហ្នឹងវាហួលវាហើយចាសូមជើញក្រុមទី3ចាអើយអពៅឈប់អើរត់ទៅមើលសិនអើយរត់ទៅចឹងអូយអូនលុកទឹកមែនអូយចឹងឆាប់ជួយទៅបងណាអូយចឹងជួយទៅសម្រាប់ចិត្តអី
លេខសូសំណប់ចិត្តសំណប់ចិត្តយើងជួយក្មេងកុំឲ្យក្មេងលុកទឹកសម្រាប់ចិត្តយើងទៀតមកលើមកអុយអុកនេះអីជួយក្បាលកូនអាយវ៉ៃបានហើយសំណប់ចិត្តមករឿងនឹងបាន10រៀលតែតួហើយអាចង់ងាប់ចង់រស់គាត់នោះគាត់រស់បាញ់ផ្លោក3កស៊ូហ្នឹងមិនអីសំណប់ចិត្ត10រៀលអារស់បាញ់ផ្លោក3កស៊ូហ្នឹងមានអីទៀតឡើយអីអីនេះអីគេអីគេប្រេងកាឡាអាយរ៉ាប់ឡប់វារ៉ាប់ឡប់សំឡំហើយខ្ញុំមកទីនេះកុំអោកុំអោសិនសម្រាប់ចិត្តអភិមាឯងកុំអោពេកគេផ្លុំឡុកអើយអញឃើញទាំងហើមខ្យល់ហើយចាអ្នកនេះច្បាប់ជាអាក្រៀនអញ្ចឹងច្បាប់មកបើអូគេសបហើយអត់ទៅអ្នកលំតាំងឯណាបងអីខ្វែងសោយសុបាយដែរអីស្អីគេតែកាត់ទុកអីវាឃើញគេលំទឹកសោយរហូតសោយរហូតពូអូវាឃើញខ្លួនលំហេជូមកគ្នាងប់ហើយអាឯងងប់វាបាត់ហើយគាត់ចដុយតែលំតែក្រោយឆ្លើតែចាំហ្នឹងចូលខ្ញុំចាំគេវាដាក់ខ្លួនណាទៅទៅមកគេដាក់ខ្លួនទេផ្លាច់ចលកោដឹងខ្លួនហើយបានហើយដឹងខ្លួនហើយគេមានពិធីគេមួយទៀតបើសបោណាប្តីទៅមិនសឹកសបោហើយអូអាលៀករបស់លៀកអើយអូតែកោពេកអានេះបានបានហើយញោមកោយុរស័យញោមអាញោមខ្ញុំទៅចោអាថ្មញោមបាទសុំសួរតាជួយក្រុមទី3បាទមិនទាន់កោះហងហើយញោជើងហើយអាចាំហើយកូនអញ10រៀលដាច់ទេបាទសុំជួយជាមួយនឹងក្រុមទី4ស្លាប់ទៀតកូនមិនទៅរួចទៀតទេតម្រាប់ដល់គីបដល់ក្រុមទី5ងាប់បាត់ហាលេលេអីលេទៅមើលហាមយកកស៊ូបាញ់ផ្លោកទៀតចាអូយូយអូខាងនេះមានចេកមានផ្ទាល់មានភូមិមានផ្ទាល់មាននេះគាត់បាទមិនលងទឹកអានេះខ្ញុំធ្វើបែបបុរាណខ្ញុំត្រូវហៅខ្មោចទឹកមកនិយាយគ្នាអូនេះមកឯងធ្វើប្រាប់ថាក្មេងលងមិនចេះទៅលើគេថ្ងៃហ្នឹងរាសីក្មេងលងម៉ោង6:40អញ្ចឹងម៉ោង7ចាំយើងស្រង់អើម៉ោង7អញ្ចឹងយើងបន់សិនយើងបន់សិន40ចាំស្រង់បន់បន់ទៅអូនេះគេគួរបុរាណណាសូមអរុកអរិយទេវតាថែគាត់លងមួយម៉ោងដល់បន់ទៅសូមមានជោគមានជ័យដែលសេរីសួស្តីដល់កុំកាំងកានចូលមកកើតជាឲ្យរស់ជាមនុស្សឲ្យបានសុខកូនយាយចាំចឹងទៅណាលោកទឹកកូនលោកទឹកអង្គុយច្រៀងទៅទៅក្នុងអើតាកូនយាយគ្រូមួយមួយបាទជ័យដែលចាស់ម្ចាស់ថ្លៃថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបាទថ្ងៃនេះថ្ងៃជាពលាជ័យអ្នកលោកទឹកធ្វើប្រកាសផងអ្នកលោកទឹកធ្វើប្រកាសផងកូនចៅបានលងទឹកហើយលងទឹកហើយជួយស្រោចជួយស្រោចជួយប្រប្រមបានបានតែទៅផ្ទះហាច់បិញអើយអូនតែមានជាហើយជាហើយលើបាអូនលើបាទអញ្ចឹងអរគុណដល់ក្រុមទី4បាទអូយលោកកាឡើយបាទសូមទស្សនាបកាសកលរបស់ក្រុមទី5បាទទួទួយើងមែនអំយើងអំយើងក្រុមទី5ពីអ្នកទេគុនមកក្រុមអេពូអេស្គាល់ពូអូអាឡេស្គាល់ពូហើយនឹងតែស្លាប់ប្រាំទៀតបាទក្រុមទី5បាទយ៉ាស់មានតយោខ្ញុំខ្ញុំសុំឲ្យក្មេងនៅក្នុងទឹកបងកូនកូនកូនអញទៅលងនៅក្នុងទឹកអត់ទេបែបខ្ញុំដើរពីអ្នកប្រៃប្រពន្ធខ្ញុំខ្ញុំឃើញអត់ទេពីអ្នកប្រៃពន្ធបែបយល់ដឹងច្រើនយល់ដឹងច្រើនរួយតានឹងចាស់ហើយនឹងអូយក្មេងអូយក្មេងលងទឹកបា
អូនអើយមកអត់ចែកទឹកទេបាទចេះអូនឯងទៅជួយក្មេងផងអូយក្មេងលងទឹកហ្នឹងអើអូយជួយក្មេងអូយខ្ញុំជួយស្មែងសិនអូនឯងតើអើយខ្ញុំខ្លាចតែទឹកអើយអើយដោះទៅបាទនេះអត់របៀបម៉េះគ្រាន់ចឹងសោះអញមើលគេដោះកៅជួយក្មេងហ៎អូយអត់ដោះអត់ទៅអូនទៅឡើងអើយកំអើយណៃខ្ញុំជួយក្មេងមិនមកលេងសៅចឹងអូយឲ្យលឿនឡើងអោតឲ្យលឿនឡើងអូយដល់ឡើងទីមកអញខ្ញុំជួយដោះកៅក្មេងលងទឹកងាប់ហើយនោះអូយដោះស្បែកជើងបបាហាកៅហ្នឹងអើយមិនជួយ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 អូយជួយមកជួយខ្លួនឯងអូយលងងាប់ហើយលោកអើយជួយជួយជួយឲ្យលឿនអោតឲ្យលឿនឲ្យលឿនលោកខ្ញុំមិនស្បែកជើងលើដោះឲ្យក្នុងឲ្យក្នុងជួយប្រលេះខោខ្ញុំតាដោះអត់ចាញ់ខ្ញុំហាយទឹកអត់រួចទេបាញ់ឯងបាញ់ឯងតែខ្ញុំលឿនណាឈប់សិនអត់មានមកជួនទៀតអាយចាំមិនគេជួយស្រាតអីផ្លិចតាំងតែចឹងបានអត់តាំងតែចឹងប្រើឲ្យលឿនអោតឲ្យលឿនឲ្យលឿនហើយតាណោះទលាក់ទយោចោលទេតានឹងធ្វើប្រុសឯងប៉ះដូចញីដល់អេអូយអាយយរមិនឃើញទេនេះនេះពពុះពពុះនេះអូយអូយអាយយឲ្យអញទៅជួយរាវហើយអញទៅជួយរាវហើយអាយយអាយអើយអាយអូមកហើយអាយអើយលឿនលឿនអាយអើយអាយអលឿននេះនេះមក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 អូនអូនមកទេជួយស្អីដាក់ឈប់ដាក់ចុះមកអូជួយដាក់ចុះមកអលឿនលឿនមួយរឿងហ្នឹងកន្លក់ខួងងប់ជួយអត់ជួយស្អីស្អីស្អីអូយតំរាំរកឃើញគេយកទៅយោទៅណាគេអលឿនអត់ធំតិចអូនដោតចូលខ្ញុំផ្លុំឲ្យទឹកចាញ់តាមមាត់អូងាប់ហើយមកដាក់ខ្យល់ចេញតាមផុតតយោនឹងដាច់ខ្យល់បាត់ហើយលឿនដល់ទៅអូអេអូអូយគេដាក់ផ្លុំតទៀតអាយហើយអូយសួរខ្យល់មកអត់ខ្លោបទេលហើយក្បាលលហើយណាអូពួកអាយនេះស្អីអូមកអាយផ្លំផ្លំអត់មកអើយបើកសិនមកអាយនេះលៀនព្រែកឯនេះអើយបើកហីកុំបើកបើកបើកឲ្យអាចលើមកចាប់នៅបាទចាប់នៅបាទអស់ហើយសុំតែជួយក្រុមទី5បាទចាឥឡូវគេណាក្រុមទី6ម្នាក់ឯងបាទឥឡូវពេលឃើញក្មេងលោកទឹកធ្វើម៉េចបាទបើមានយ៉ាងហ្នឹងអូនេះអបើកនេះលើមរួយជួយលើកអ្នកលោកទឹកលោកទឹកទៀតតាអូលោកទឹកទៀតបាទអូនចាមើលការជួយសង្គ្រោះរបស់លពូជីចាអញអញក្មៃលងទឹកអូយមកនេះខាត់តែតិចមកអីវាខាត់កើតអីវាត្រឡប់ហើយវាខាត់កើតអីអូអូវាមកចាំមិនឃើញវាដាវណាអឺអូយលងទឹកហើយលោកអើយលោកកូនណាគេណោះនេះអីគេអីក្របមើលតែឆ្កែឡានបុកអីនេះហីអីធ្វើស្អីអូយម៉ាកាធុនអីអីអីអូយហាត់ព្រៀងអឺអឺឃើញទេអូមានសង្ឃឹមហីកុំលោតកឡងយកកឡងអត់ផុតជន់កាពៀតអត់កឡងទេបាទប៉ុណ្្នឹងបាទអញ្ចឹងសូមអញ្ជើញបងប្អូនមកអង្គុយមកខ្ញុំប្រាប់ពីរបៀបដែលនេះមែនតើណាអូបីអត់បួនបដ ாய் ឥឡូវសូមមកអង្គុយទាំងអស់គ្នាណាខ្ញុំសូមឲ្យ
បងគ្រឿនធ្វើតាមខ្ញុំប្រាប់ដែលជាការទទួលបន្ទុកគាត់ណាបាទបាទឥឡូវបើសិនជាក្មេងលោកទឹកមែនតើបងប្អូនមើលទាំងអស់គ្នាគឺយើងធ្វើអីណាអញ្ចឹងបងគ្រឿនចាំមើលតាមខ្ញុំខ្ញុំក៏មិនចាំដែរខ្ញុំមើលតាម YouTube ដែរទេមកជីដំបងលើក្មេងលោកទឹកអឺស្របួលស្របួលណាស្របួលបាទយេបាក់ក៏មែនតើបាទមកតែលោកមិនផោអញ្ចឹងតាកតងនឹងក្មេងលោកទឹកបាទជីដំបងសូមស្ដាប់ទាំងអស់គ្នាមកបាទជាដំបូងសូមជូនដំណឹងដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋទាំងអស់នៅខេត្តស្រុកត្រាំកក់ខេត្តតាកែវណាទាំងអស់ឲ្យបានទៀបថាសំណើចតាមភូមិបាទរបស់ស្ថានីយ៍ទូរទស្សន៍ CTN នឹងធ្វើការសម្ដែងជូនពុកម៉ែបងប្អូនទស្សនាកំសាន្តនៅថ្ងៃច័ន្ទទី2ខែកញ្ញា2019កន្លងនេះហើយស្ថិតនៅក្នុងភូមិអង្គតាច័ន្ទឃុំលាយបោស្រុកត្រាំកក់ខេត្តតាកែវដែលមានទីតាំងក្នុងវត្តលាយបោបាទអញ្ចឹងបាទហើយសូមចាប់ដើមសង្គ្រោះណាយើងសូមប្រៀបពីវិធីទី1គឺយើងយើងស្រែកហៅគ្នាឲ្យបានច្រើនណាដើម្បីជួយឲ្យនរណាម្នាក់ទៅតាក់តងហៅគ្រូពេទ្យណាបន្ទាប់មកយើងយកដៃត្រោខ្នងរបស់ក្មេងណាដៃត្រោខ្នងរបស់ក្មេងហើយចាប់ចង្កាភ្ងើយក្បាលឡើងណាចាប់ចង្កាភ្ងើយក្បាលឡើងអូខេណាធ្វើស្របួលបាទយកត្រចៀករបស់អ្នកដាក់ក្បែរច្រមុះនឹងមាត់ដើម្បីស្ដាប់ថាតើគេដកដង្ហើមដែរឬទេណាដាក់ត្រចៀកក្បែរបាទចឹងទៅគេដកដង្ហើមអត់ណាដាក់មាត់របស់អ្នកទៅលើច្រមុះនឹងបបោមាត់ក្មេងរួចផ្លុំខ្យល់ចូល2ដងបាទនឹងខ្ញុំដឹងហើយខ្ញុំដឹងហើយអេផ្លុំបាទខ្ញុំដឹងហើយសង្កេតមើលថាទ្រូងក្មេងប៉ោងឡើងហើយចុះវិញទៅផ្លុំម្ដងទៀតចា៎បាទច្របាច់ច្រមុះក្មេងរួចដាក់មាត់របស់អ្នកផ្លុំផ្អឹបនឹងមាត់បាទរួចផ្លុំខ្យល់2ដងយឺតយឺតរួចរងចាំមើលទ្រូងក្មេងប៉ោងហើយផេតចុះវិញទៅផ្លុំម្ដងទៀតណាដូចនិយាយដែរដល់អញ្ចឹងបាទពិនិត្យមើលជីបចោបើមានចូលបន្តផ្ដល់ដង្ហើមតាមវិធីខាងលើរៀងរាល់3នាទីម្ដងរហូតដល់គេអាចដកដង្ហើមបានដោយខ្លួនឯងឬក៏អាចដឹងខ្លួនបើគ្មានជីបចោទេដាក់ម្រាមដៃទាំងពីររបស់អ្នកបាទនៅចន្លោះដោះសងខាងបាទរួចសង្កត់ចុះបាទជម្រៅមួយ14សង់ទីម៉ែត្រក្នុងរយៈពេល3នាទីម្ដងបាទសង្កត់បាទបន្ទាប់ពីសង្កត់បាន5ដងរួចផ្លុំខ្ជិលចូលមាត់ម្ដងទៀតបាទប្រើបាត់ដៃដើម្បីសង្កត់ត្រង់ចំណុចនឹងប្រើវិធីសាស្ត្រដូចខាងលើហើយជាពិសេសគឺពេលដែលក្មេងដឹងខ្លួនហើយគឺយើងសំខាន់គឺយើងនាំទៅមន្ទីរពេទ្យដើម្បីឲ្យពេទ្យសង្គ្រោះបន្ទាន់អញ្ចឹងការសង្គ្រោះក្មេងមិនមែនតែសង្គ្រោះសង្គ្រោះតាមដែលយើងមិនអាចសង្គ្រោះបានទេតែក៏មានចេះបន្តធ្វើដូចបងប្អូនធ្វើដែរអរគុណហើយបងអើយចឹងតែនឹងចែករំលែកប៉ុណ្ណឹងបងប្អូនណាបាទអរគុណចាស់អរគុណបាទអរគុណបងប្អូនបាទអរគុណចាស់បាទអរគុណបាទរឿងកំ្លែងខ្លីសិនបាទចាប់រកកំហុសឆ្គងសូមមេត្តាខន្តីឲ្យទៅផងដែរបាទ